នេះអ្នកទាំងគ្នាpower station យើងយកមកដល់ផ្ទះហើយអានេះវាល្អម្យ៉ាងអ្នកទាំងគ្នាហើយកម្លាំងរបស់វាគ្រាន់បើ1200វ៉ាត់ AC ឆៅភ្លើងឆៅ DC វាមាន12វ៉ុលអាចប្រើបានចុច DC អានេះមាន quick charge 3.0មាន output 60វ៉ាត់អានេះ output មាន100វ៉ាត់ទៀតអញ្ចឹងយើងអាចសាកធ្វើតេស្តជាមួយនឹងទូរស័ព្ទរបស់យើងអានេះ S24 Ultra នេះវា support ដល់45វ៉ាត់ដែរហើយ tablet របស់យើង Huawei នោះ support ដល់66វ៉ាត់អញ្ចឹងចាំធ្វើតេស្តក្រោយឥឡូវយើងពងទៅសាកដាក់ជាមួយនឹងផ្សារក្បាលមាន់អ្នកនរនេះណាយើងឆ្នៃថែមដើម្បីអីនៅពេលដែលយើងប្រើលើជើងនេះឆៅយើងដោតដកដោតដកវាឆាប់ខូចអាកន្លែងរុននេះអញ្ចឹងយល់ល្អយើងមានតែដាក់ថែមដូចបែកមួយទៅប៉ុន្តែអានេះយើងយកពួក15អាំពែអ្នកទាំងគ្នាណាយើងយកពួក15អាំពែភ្លើង220 15អាំពែទៅវាទប់អីវ៉ាន់របស់យើងបានអញ្ចឹងណាវាណែនអាំពែធំធំអញ្ចឹងឥឡូវយើងផ្សារបន្តិចអ្នកទាំងគ្នាណាយើងផ្សារបន្តិចសិនហើយទីទៀតខ្ញុំនឹងធ្វើតេស្តមើលដោយសារយើងតេស្តជាមួយនឹងទ្វាររបស់យើងនេះទ្វាររូតរបស់យើងស៊ីតែ400វ៉ាត់400វ៉ាត់អញ្ចឹងអានេះយើងប្រើមិញវាស្រកបិទឡើងបិទចោះហ្នឹងវាស្រក1 2%ដែរអញ្ចឹងណាចាំមិនដែលប្រើច្រើនស្រកច្រើនហើយមួយទៀតវាមានតង្ហាល់ភីកម្ដៅវានៅគៀននេះអញ្ចឹងវាល្អមួយយ៉ាងវា auto វាមានបតវាបជានេះហើយនេះគេប្រើអាំងតែម៉ូទ័ររបស់គេពូ sine wave អាល្អអញ្ចឹងទុកចិត្តបានអ្នកទាំងគ្នាណាយើងទុកចិត្តបានអញ្ចឹងឥឡូវខ្ញុំសាកដាក់កាវឲ្យវាជាប់បន្តិចដើម្បីកុំឲ្យយើងវាអាលងអានេះនេះអ្នកទាំងគ្នាយើងបាញ់កាវទៀនបន្តិចមកដើម្បីឲ្យវាមាំចេះដោយសារយើងប្រើអានេះវាវឹកវើខ្លាំងអញ្ចឹងណាឥឡូវយើងតេស្តជាមួយនឹងកម្លាំងប្រហែលនេះម៉ាក់ Philips 500វ៉ាត់អ600វ៉ាត់អ្នកទាំងគ្នាអានេះម៉ាស៊ីនកិនទឹកក្លុក600វ៉ាត់ហើយប្រើដូចមូលឃើញទេអញ្ចឹងនៅពេលដែលយើងប្រើជាមួយដូចមូលនឹងខ្លាំងដោតចុះដោតឡើងគឺវាឆាប់ខូចណាឥឡូវយើងដោតមកកឹបនេះអ្នកទាំងគ្នាយើងដោតវារៀងនេះពេកអញ្ចឹងឥឡូវយើងបើកមកនេះចុចឲ្យជាប់អានេះអត់ទាន់មានប្រើអីទេអ្នកទាំងគ្នាណាយើងលើតាប់ឡូនេះអត់មានអីទេនៅពេលដែលយើងចង់ប្រើភ្លើង AC យើងចុចភ្លើង AC មកអញ្ចឹងអានេះ output របស់វាប្រហែលនេះតង្ហាលវាវិលបន្តិចអ្នកទាំងគ្នាណាវាវិលបន្តិចហើយឥឡូវយើងចាប់ផ្ដើមកិនយើងអាចកិនទឹកក្លុកកិនអីចឹងណាឥឡូវយើងសាកមើលទៅស៊ីប្រហែលវ៉ាត់អ្នកទាំងគ្នាចាំមើលណាឃើញទេនោះ170វ៉ាត់ជាង190 200ហើយហើយយើងមើលថ្មនេះអ្នកទាំងគ្នាយើងមើលថ្មវាទៅ200ជាងហើយ300ហើយស៊ីដល់300វ៉ាត់អ្នកទាំងគ្នាណានេះម៉ាស៊ីនកិនទឹកក្លុក360ជាងនេះអានេះវាបង្ហាញវ៉ាត់បដ ாய் អញ្ចឹងនៅពេលដែលវាស្រកថ្មស្រកវ៉ាត់អីចឹងវាលើបង្ហាញលើនឹងនេះណា300វ៉ាត់ជាងអានេះយើងប្រើភ្លើងឆៅនេះបងប្អូនណាប្រើភ្លើងឆៅអស់។ ចឹងអានេះយើងអាចប្រើកម្លាំងវ៉ាត់វាគួរសមអ្នកទាំងគ្នាណាហើយភ្លើងមកវានេះ232វ៉ុលណា232វ៉ុល380វ៉ាត់អញ្ចឹងឡើងអានេះយើងកិនរហូតខ្ញុំអត់មានបានកាត់ទេណាឃើញទេកិនហើយអញ្ចឹងរយៈពេល1នាទីជាងអ្នកនរគ្នាយើងកិនមិញដាក់លេខអស់ហើយដល់ពេលអញ្ចឹងវាស៊ីវ៉ាត់វាតាមហ្នឹងយើងប្រើច្រើនស្រកច្រើនហើយកម្លាំងវ៉ាត់វាទប់បាន1200វ៉ាត់អ្នកនរគ្នានេះលេខមកគេ1200វ៉ាត់អញ្ចឹងជាក់ស្ដែងយើងអត់អាចប្រើដល់កម្លាំង1200ទេយើងប្រើ1100វ៉ាត់ចុះអញ្ចឹងណាហើយឧបករណ៍យើងប្រើគឺកិនតែក្លុកអានេះស៊ី600វ៉ាត់ម៉ូទ័រទ្វារយើងស៊ីត្រឹម400វ៉ាត់ជាងទេហើយអានេះឆ្នាំងដាំបាយរបស់យើងហ្នឹងក៏ស៊ី5 600វ៉ាត់ដែរអញ្ចឹងឧបករណ៍ក្នុងផ្ទះយើងប្រើបើកគូសំយើងប្រើអានេះមួយអេមអ្នកនរគ្នាអេមហើយបាច់យើងអត់តម្រូវការប្រើច្រើនទេវាខុសតាម៉ាស៊ីនដាំទឹកនេះវាខុសតែម៉ាស៊ីនដាំទឹកនេះមួយឯអ្នកនរគ្នាណាហើយឥឡូវយើងចាប់ផ្ដើមកិនតទៀតហើយណាកិនតទៀតហើយភ្លើងស៊ី229វ៉ាត់ថា230ចុះអញ្ចឹងស៊ីថ្មអស់ប្រហែល2 3%ដែរអស់2%ស៊ីអស់2%មិញ98ធ្លាក់មកដល់96ហ្នឹងណាអញ្ចឹងយើងប្រើបានគួរសមដែរអានេះក្តាប់អាក្តាប់អាក្តាប់អូនកូនកុំក៏មើលគិតតិចហើយនៅកិនទៀតអញ្ចឹងស៊ី2% 98ធ្លាក់មក96ណានេះអ្នកនរគ្នាយើងតេស្តទៀតណាតេស្តភ្លើងទៀតណានេះ600វ៉ាត់ជាងស៊ី600វ៉ាត់ជាងដោយសារយើងចុចដាំបាយឃើញទេយើងចុចភ្លើងដាំបាយខុបអញ្ចឹងអានេះយើងកម្ដៅទេហើយយើងសាកប្រើព្រោះយើងចង់ដឹងស៊ីភ្លើងប្រហែលនៃប្រហែលអញ្ចឹងអានេះវាល្អត្រង់ថាវាលោតវ៉ាត់អ្នកនរគ្នាណាវាលោតវ៉ាត់ឲ្យយើងមើលនេះវាស៊ីប្រហែលវ៉ាត់អស់660វ៉ាត់ហើយតង្ហាលវាវិលដោយសារវាអស់ខ្លាំងអស់រៀងខ្លាំងអញ្ចឹងវាចាប់ផ្ដើមវិលតង្ហាល auto ហើយកម្លាំងរបស់វាគឺវាថេល្អអ្នកនរគ្នាណាយើងមើលទៅស៊ីថេល្អអញ្ចឹងជាក់ស្ដែងពេលដាំបាយយើងអត់បានសាកទេអានេះយើងគ្រាន់តែកម្ដៅវាកម្ដៅឲ្យម៉ាស៊ីនពួកនេះវាស៊ីវ៉ាត់ធំធំដែរអ្នកនរគ្នានៅម៉ាស៊ីនបោកកាវទៀតអញ្ចឹងណាមិញយើងសាកតែម៉ាស៊ីនទឹកក្លុកទេឥឡូវនៅម៉ាស៊ីនបោកកាវហើយអានេះគឺឆ្នាំងដាំបាយយើងសាកមើល នៅឆ្នាំងស៊ុប ទៅឆ្នាំងស៊ុបតែហ្នឹងវ៉ាត់វាលុះត្រាតែ1000វ៉ាត់ចុះអាហ្នឹងមិនយើងអស់យើងហ៊ានប្រើបើលើ1000វារៀងផិតផោយហើយអញ្ចឹង power station នេះប៉ុណ្ណេះគឺវាអាចប្រើការទូទៅបាន។